ពួកចូលរួមនៅក្នុងកម្មវិធីឆែកឆាចង់ដឹងជាតារារូបណាសូមសំឡេងស្វាគមន៍ជូនដល់តារាយុទី1អូអូអូអាអាអាបងពិតជាសង្ហាមែនណាអេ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 តើសន្តិលោកណាលុយម្លេងមើលមុខមើលមាត់សំអត់តបរដាក់ទុំប្រាំហានអូនសំឡប់សុបោស្ងាត់ស្ងាត់តើអាចតាក់ទងគ្នាបានទេផងលុយចឹងតើបងមានសង្សារនៅកុំខកណាពេលសុំបងឆ្លើយតាមត្រង់ព្រោះពេលឃើញរូបបងភ្លាមគឺអូនចង់សំរូបបងធ្វើជាសង្សារស្រីតើពួកតើជាសង្សារណាគេបើសិនទុំនេះសុំស្មាក់មីមិនបានទេរស់ស្អាតដូចបងមានចាស់រួចហើយមិនសុខចិត្តឡើយរន្ធត្រៃសង្សារអ្នកគេអេសូសលេងស្វាគមន៍មកលួយតែទីចាជំរាបសួររស្មីចាសុខសប្បាយទេបាទសុខសប្បាយចាបាត់ជំរាបក៏ចេញមកក៏ដឹងថាសប្បាយដែរបាត់នេះជាបាត់ខ្លួនឯងចាជាបាត់របស់នាងខ្ញុំផ្ទាល់ចាចំណងជើងថាយ៉ាងម៉េចដែរសង្សារអ្នកគេនឹងសង្សារអ្នកគេចាជុំមិញចាប់បានអឺចាប់អារម្មណ៍ជាងគេកន្លែងអែអែនេះសង្សារណាគេអែអែហើយណាមែនទេដូចថាធម្មតាគេប្រុសស្អាតចឹងយើងមុននឹងលេបខែគេយើងផ្អាប់គេមុនសិនចឹងហ៎អូក្បួនណាក្បួនណាចាក្បួនក្បួន4អឺបោះអ្នកនិសេបោះជំនាញឬក៏ក្បួនបោះខ្លួនឯងនេះក្បួនបោះអ្នកនិសេអ្នកនិពន្ធអរគុណច្រើនចឹងចូលរួមក្នុងកម្មវិធីឆែកឆានៅក្នុងសប្តាហ៍នេះសង្ឃឹម 80% ដែរចានាងខ្ញុំសូមសង្ឃឹមមានសង្ឃឹមខ្លួនឯងតែ 50% ពីព្រោះឃើញថាវគ្គផ្សេងទៀតដូចជាយើងពិបាកអូសប្តាហ៍នេះខ្ញុំគិតថាងាយស្រួលហើយអត់មានពិបាកទេងាយស្រួលសប្តាហ៍មុនមុនមកថាពិបាកមែនចាចឹងអស់ពួកខ្ញុំនាងខ្ញុំធ្លាប់ទស្សនានាងខ្ញុំឃើញពិបាកបាទសប្តាហ៍នេះអត់ពិបាកទេប៉ុន្តែសំខាន់គឺត្រូវការភាពរហ័សរហួនចែករហ័សរហួនវិញចាហ្នឹងការងារប្រចាំថ្ងៃរបស់យើងណាការងារប្រចាំថ្ងៃរហដងមុនចេញក្រៅទៅកម្មវិធីទៅអីស្លៀកពាក់ម៉ានទីចាអូស្អីស្អីមិនបាច់សួរបើសិនដល់បញ្ញាប់វិញអមៅអីមិនដឹងទៅណាហងពួយបើកអាយមកត្រូវរទៀតចាប៉ិនណាស់យ៉ាងហើយណាស់ក៏2ម៉ោងបាទ2ម៉ោងអរគុណច្រើន2ម៉ោងប្រួមមកដល់2នាទីហ្នឹងឯងបាទចាអរគុណច្រើនអញ្ចឹងសង្ឃឹមថាទទួលបានជ័យជំនះនៅក្នុងសប្តាហ៍នេះអនុញ្ញាតសម្រាប់បែនចាអរគុណអរគុណឥឡូវនេះវត្តមានតារាគយុទី1គឺកញ្ញារស្មីបានបង្ហាញវត្តមានជូនលោកអ្នករួចហើយជាបន្តសូមសម្លេងស្វាគមន៍ជូនតារាគយុទី2ចូលចែកព្រៃគ្នាខលណាត់ជួបធ្វើវិញបងមិនចង់ជួបមុខស្រីខ្លាំងយកសពអក្រក់ជួបខលមកណាត់ថ្លៃជួបខលមកណាត់ថ្លៃជួបខលមកណាត់ថ្លៃជួបជួបអេបាទសូមលេខកុំជូនតារាគយុទ្ធទី2ជំរាបសួរជំរាបសួរលោកជាចាយកមិនដែរសុខទុក្ខសពតធម្មតាចាប់បងបាទបាយគ្នាដូចជាម៉ាស៊ីទូធំចាការងារសិល្បៈមើលទៅរីកចម្រើនច្រើនទេបាទគួរសមបងគួរសមហ៎ចាចុះថ្ងៃនេះរវល់ខាងណាច្រើនជាងគេសំដែងដើរម៉ូតឬក៏ជាការបកស្រាយបទចម្រៀងអីចឹងសពថ្ងៃរវល់ខាងសំដែងច្រើនបងសំដែងតាមរឿងហើយសំដែងជា MV MV ណាបានខកខ្សែវិញ្ញរឿងហើយនៅមកនៅទេណនៅទេចេះអញ្ចឹងចង់សម្ដែងរឿងអត់ចង់ដែរបងចង់អញ្ចឹងសង្កត់តែសម្រាប់បងប្អូនឬជាចាបងបងខាងម្ចាស់កម្មតែអញ្ចឹងគាត់ទៅសម្ដែងវាច្រើនចង់ទៅច្រើនខ្លួនឯងមានដងសម្ដែងតួ slot តួកាច់ឬក៏តួឆ្លើយអីអញ្ចឹងទៅជាច្រើនតួរបៀបកាច់បងតួកាច់ចា
កាច់ក៏មាន slot ក៏មានទេបត់បែនអបត់បែនហ្នឹងចាបើមិនទេបើយើងអាចបត់បែនបានអញ្ចឹងគឺត្រូវចិត្តតែអ្នកនាំរឿងទៅរៀងលើកើអីបែនអត់ប្រហែលជាបានមកគេសុំសុំធ្វើលើកើទីមកបាទប្រហែលហ្នឹងចង់ទៅលើកើគេធ្វើមិនលេបឡប់លេបឡប់អីចឹងអត់ដឹងអត់ចង់និយាយថាអត់ដឹងអីអត់ដឹងអីណាបាទ1 2 3ម្នាក់ឯងហ្មងម្នាក់ឯងហ្មងបានពីរនេះមើលតែធ្វើពីរអ្នកបានពីរអ្នកបោកព្រួយពោកម៉ាក់គ្នាលេបឡប់លេបឡប់បាទគេធ្វើឆ្លែកឆ្លងគ្នាទៅលេងអ្នកដឹកនាំរឿងតោះត្រៀម1 1 2 3 2 3 action បាត់ឪពុកម៉ាក់មួយដឹងទៅណាវាថាបូលវាទិញក៏គ្រាប់ស៊ីលើអត់ឃើញហៅឪពុកម៉ាក់ចេញមកແມ່ຜູ້ບ້າອີ່ຫຍັງເອົາງ່າຍໃຫ້ມັນນີ້ງ່າຍງ່າຍອູ້ຕາອັນເອົາຕາຕິ້ງກໍກອບຊີມີແນ່ອ້າຍອົກໃຊ້ລຸຍອັງຈັ່ງນະຕ້ອງອ້າຍມີລຸຍຫ້ອງສົມລຸຍໝາຍບານ500ໂອ້ຍ500ຊິເມິດຄວັດນະເມົາແປກໃຫ້ຫນ່ວຍເອົາອັນນີ້ໂອເຄສົມລຸຍສາກົມຕ້ອງຄືຫນ່ວຍບາອາໄດ້ປີນີ້ອ່າລັບອັດຈໍາລັບຊີອັດຈໍາຊີບາຜູ້ອີ່ນະດັງອີ່ស្រួយនៅដឹងថាយកលុយទៅទិញកោក្របបានខ្ញុំឥឡូវចង់ដឹងថាកញ្ញារត់ការសម្ដែងដល់កម្រិតណាសូមជឿញបាទបាទសូមជឿញអរេបាទខ្ញុំអ្នកដឹកនាំរឿងកម្ពុជាខ្ញុំអរគុណអញ្ចឹងសម្រាប់កម្មវិធីចែកឆាននេះសង្ឃឹម200ដែរបាទលើកនេះប្រហែលជាសង្ឃឹមតា50សិនបានបង50ទេណាបាទ50ទៀតហើយរស្មីមិញហ្មង200 50ដែរណោះអូខេអញ្ចឹងសូមជូនពរទៅបានជោគជ័យសូមសម្លេងស្វាគមន៍ឲ្យខ្លាំងមួយទៀតបាទអរគុណសូមជឿទៅកម្មវិធីកន្លែងចាទៅវិញអើអើអរឡប់ពីនឹងអត់បានទេចាអរគុណចាយនៅសតារាគិតយូមរូបគិតដែលបង្ហាញវត្តមានជូនដល់លោកស្រីនេះកញ្ញាសូមសម្លេងទាំងដៃជូនដល់តារាគិតយូទី3ភាគច្រើនគេដូចហ្នឹងគេហៅសបងឬក៏អីតែគឺជាថ្មចាចារបស់មានតម្លៃនេះគឺឈ្មោះក្នុងជីវជាតិឬក៏យ៉ាងម៉េចយ៉ាងម៉េចដែរជីវជាតិហ្មងជីវជាតិតែម្ដងចាប៉ុណ្ណោះគេគេចាគេអូចាចាគេតែហៅដូចកងដៃចាចាគាត់ទៅថ្មហ្នឹងចាអ្នកឈ្មោះគេភាគច្រើនចេះចិនចេះចៅចិនចាចិនចេះចាស់គួសមហ្មងអូចេះជាងចិនហ៎ចាសតាសុំឃ្លៀមអឺអបតិចគាត់តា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 អនហ៊ីវិនចេះចាសតិចតិចសុំតិចបងខ្ញុំដឹងឲ្យពុកម៉ែបងប្អូនទីពីជិតគាត់ជិតឆើតប៉ុន្តែជាងអសូវព្រួយកុំបកកម្មតែមិនឲ្យតែជាងត្រូវរបស់បានឲ្យតែត្រូវព្រោះខ្ញុំវាអត់ចេះចិត្ត1 1 2 3ហ៊ីវិនអូអាយនីយោតាសិន我爱你呀មកមួយប៉ុណ្្នឹងវាតឹងពេកអូយគឺអត់អីទេចឹងអូខេសង្ឃឹមបាន200វិញសម្រាប់ការចូលរួមលេងឆាច់ឆានៅសប្តាហ៍នេះអើយបើ100វិញគឺតា30%ឯង3ចាសង្ឃឹមមក2នាក់2នាក់មកជ្រះដរិចហ្នឹងពួកឯងពួកឯងខ្ញុំដឹងខ្ញុំដឹងពីនាក់ហ្នឹងគាត់បកកែចម្រៀងអញ្ចឹងហ៎ចាអូខេតែមិនធ្វើឯងថ្ងៃចង់ចង់និយាយចែកដល់ថ្ងៃជួនកែចាក់បត់មកត្រូវបត់ផងយើងដែរចាបងសង្ឃឹមលើហុងសុយដែរអូខេជួនពោសំណាងល្អណាអូខេបាទជួនតាមទីកន្លែងអរគុណឥឡូវនេះវត្តមានតារាគយុទ្ធទាំង3ត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើការប្រកួតនៅវគ្គក្រោយតាមរយៈការចុចប៊ូតុងជ្រៀងតើតើគាត់មានសមត្ថភាពជាងទេសជនដែលចូលរួមនៅទីនេះដែរឬទេទស្សនានៅវគ្គក្រោយពីកម្មវិធីសំពេសម្រាប់មួយផ្លេសសិនបាទ